អូខេក្នុងវីដេអូនេះយើងនិយាយទៅជាមួយនឹងការប្រើប្រាស់ grammar ថ្មីដែរដែលជាមេរៀនបន្ទាប់ដែលយើងត្រូវរៀនអញ្ចឹងអឺពេលដែលយើងរៀនចូលមកគឺវាមាន vocab ខ្លះដែរប៉ុន្តែ vocab ចាំមើលខ្លួនឯងខាងក្រោយណា vocab អញ្ចឹង grammar ហ្នឹងគឺ grammar គឺ adverb of frequency អញ្ចឹង grammar មុនយើងដែលទៅជាមួយនឹង adverb យើងរៀនហើយភាសាគឺ adverb of manner អញ្ចឹង adverb of manner ដូចជាslowly អីចឹងដូចជាយើងប្រើសម្រាប់បញ្ជាក់ឲ្យ verb ឬក៏ subject ហ្នឹងទៅសង្កេតយើងផ្ដោតទៅលើ subject ដែល subject ហ្នឹងវាមានអំពើបែបណាវា slowly ក៏វាលឿនរហូតយឺតទៅតែក្នុងមួយវីដេអូនេះគឺគេនិយាយទៅជាមួយនឹងនេះវិញទៅជាមួយនឹងការធ្វើហ្នឹងគឺវាកាត់ឡើងបែបណាអញ្ចឹងយើងមើលការប្រើប្រាស់របស់វាអញ្ចឹងគេថា use adverb of frequency with present simple អញ្ចឹងគេប្រើវាពីច្រើនយើងមើលគឺ present simple to describe how regularly or how often something happen អញ្ចឹងមានថាគឺប្រើសម្រាប់អំពណ៌នេះអំពីអ្វីដែលវាកើតឡើងហ្នឹងតែវាកើតឡើងញឹកញាប់ឬអត់ហើយវាកើតឡើងហ្នឹងកម្រិតណាអញ្ចឹងអាចនិយាយថាវាកើតឡើងហ្នឹងទម្លាប់របស់យើងដែលយើងធ្វើអញ្ចឹងយើងមើលនេះបុព្វភាគរយរបស់វាតើគេប្រើភាគរយរបស់វាប្រើបែបម៉េចដូចជា always យើងឲ្យវា100អញ្ចឹង always ហ្នឹងការកើតឡើងបើយើងប្រើ always មានថាការកើតឡើងហ្នឹងគឺខ្ពស់ហើយគឺ100%នៃការកើតរបស់វាបើយើងប្រើ usually មានថា80ទៅ90ទេហើយយើងត្រូវតែចាំយើងមើលវាដឹង often យើងមានថាជា70%នៃការកើតឡើង sometimes 50 hardly ever មិនថាតែ20អីទេ20 30អីទេចន្លោះពី20ទៅ40គឺ hardly ever បើចន្លោះពី50ទៅ69អីហ្នឹងគឺ sometimes ហើយអញ្ចឹង never គឺ0ហ្មងគឺសោះហ្មងគឺមិនដែលកើតឡើងទីតាំងនៃការប្រើរបស់វាគឺដូចតា adverb of manner ដែរអញ្ចឹងគេថា put adverb of frequency before adverb after to be អញ្ចឹងមានថាយើងដាក់វានៅពីមុខ verb ហើយបន្ទាប់មកគឺ to be after to be មានថាបន្ទាប់ពី to be អញ្ចឹងយើងមើល form របស់វានៃទម្រង់របស់វា subject adverb of frequency and main verb អញ្ចឹងនេះគឺជា verb អញ្ចឹងថា before verb អញ្ចឹងវានៅនេះជា verb វានៅ before verb នៅពីមុខ verb អញ្ចឹងមកទៀត after to be មានថា to be ហើយគឺ adverb អញ្ចឹងមានថា after to be មានថា to be ហើយគឺ adverb ហ្នឹងហើយអញ្ចឹងជាទម្រង់នៃការប្រើប្រាស់របស់វាហើយទីតាំងរបស់វានៅដែលវាត្រូវនៅអញ្ចឹងយើងមើល example example មួយកណាត់លើនេះគឺជា example with verb example ខាងក្រោមនេះគឺជា example with to be អញ្ចឹងយើងមើល he always does homework after class អញ្ចឹងមានថាគឺវានៅពីមុខ verb do ជួបជាមួយប្រធាន he she it យើងប្រើ time es ហើយប្រធានគឺប្រែប្រួលដោយសារតែអានេះគាត់នៅប្រើសម្រាប់សង្កត់ថាការធ្វើនឹងវាញឹកញាប់ឬអត់អញ្ចឹងណាអញ្ចឹងគាត់ភាគច្រើនណាគាត់តែងតែធ្វើ homework របស់គាត់នឹងបន្ទាប់ពីគាត់រៀនហើយបន្ទាប់ពី class របស់គាត់នឹងបានបញ្ចប់អញ្ចឹងមានថាភាគរយគឺ100ដែលគាត់ធ្វើទី2 you usually go to school អញ្ចឹងមានថាអ្នកគឺថាជាធម្មតាថា90%ដែលគាត់ទៅសាលាអញ្ចឹងទៅសាលាអត់ទៅសាទិដ្ឋអីចឹងយើងអាចបដោតថាគាត់ទៅរាល់ថ្ងៃអីចឹងណាទីពីរ I never study English before អញ្ចឹងមិនថាគាត់ខ្ញុំមិនដែលសិក្សាភាសាអង់គ្លេសពីមុនមកអញ្ចឹងថាសោះហ្មងមិនដែលសិក្សាហ្មងសូន្យហ្មងនេះគឺជា verb នេះគឺ adverb of frequency អញ្ចឹងវានៅពីមុខ verb ហ្នឹង That say sometimes try ទៅខាងអញ្ចឹងមានថាអឺយើងសួរយើងប្រើ do ទៅក៏បានវាជា present simple ហ្នឹងហើយ sometimes នេះវានៅបន្ទាប់ពី subject នេះវានៅពីមុខ verb រហូតដល់ហ្នឹងណាឧទាហរណ៍នេះគឺប្រើជាមួយ to be វិញអញ្ចឹងមានថា you are always late today អញ្ចឹងមានថាអ្នកហ្នឹងគឺ late រហូតមកថ្ងៃនេះក៏ late ហ្នឹងក៏ late ខ្លាំងដែរអញ្ចឹងថា always late ភាគរយនៃការ late របស់គាត់គឺ late រាល់ថ្ងៃហ្មងគាត់ចង់ថា100%ហ្មង she is sometimes practical អញ្ចឹងមានថា to be sometimes គឺជា adverb អញ្ចឹងមាននៅ after to be នេះជា to be នេះជា adverb of frequency are they usually clever តើពួកគេនឹងជាធម្មតានឹងគឺគាត់មានភាពឆ្លាតអត់អញ្ចឹងមានថាយើងសួរយើងប្រើ to be មកសួរមកភាសាវាមាន to be បាទនេះយើងប្រើ do តាភាសាជា present simple អញ្ចឹងការប្រើប្រាស់របស់វាមានតែប៉ុណ្្នឹងទេមានបាទទេអញ្ចឹងអូខេបាយបាយ